សកម្មជនសង្គមដារិជនរដ្ឋាភិបាលតាមបណ្ដាញសង្គម Facebook លោកនីណាត្រូវបានចាប់ប្រកាសពីបទញុះញង់ឲ្យមានការរើសអើងហើយលោកត្រូវបានបញ្ជូនទៅឃុំខ្លួននៅប៉ុស្តិ៍នគរបាលមួយជាប់នឹងព្រំដែនវៀតណាមការចាប់ប្រកាសនេះកើតឡើងបន្ទាប់ពីសកម្មជនរូបនោះបានរិះគន់រដ្ឋមន្ត្រីក្រសួងការងារនៅលើបណ្ដាញសង្គម Facebook របស់លោកប៉ុន្តែការចាប់ខ្លួននេះនាំឲ្យមានការរិះគន់ខ្លាំងពីអង្គការដែលធ្វើការលើផ្នែកសិទ្ធិមនុស្ស នឹងចាំពេលដែលមានការចាប់ខ្លួនក្រុមអ្នកចំទាស់ផ្សេងទៀតលោកនីណាអាយុ46ឆ្នាំប្រកបរបរលក់ជីសរីរាង្គនិងផលិតផលកសិកម្មផ្សេងទៀតដោយប្រើប្រាស់បណ្ដាញសង្គម Facebook ដែលមានទំព័រមួយឈ្មោះថា i man kh ដែលមានអ្នកតាមដានរហូតដល់ជាង42ម៉ឺនអ្នកបន្ថែមពីការលក់ផលិតផលកសិកម្មនិងប្រាប់ពីរបៀបនៃការដាំបន្លែសុខភាពលោកនីណាក៏បានប្រើប្រាស់បណ្ដាញនោះដើម្បីបង្ហោះសារនានាទាក់ទងនឹងរឿងនយោបាយ ន <STER Shepherd> ឹងរឹករនដ្ឋាភិបាលកម្ពុជាផងដែរកាលពីថ្ងៃទី11ខែធ្នូឆ្នាំ2023សារព័ត៌មាន The Cambodia Daily បានផ្សាយពីការប្រទេសតាមបណ្ដាញ Facebook និងកេហៈទំព័របានចොបផ្សាយអត្តបទមួយដែលនិយាយថារដ្ឋមន្ត្រីក្រសួងកាងងារលោកហេងសួរទទួលបានដីពីរដ្ឋាភិបាលចំនួន91ហិកតាក្រោយការចොបផ្សាយនោះ លោកនីណាបានបង្ហោះសារមួយចំនួននៅលើបណ្ដាញសង្គម Facebook ក្នុងនោះកាលពីថ្ងៃទី17ខែធ្នូលោកនីណាបានបង្ហោះសារនៅលើ Facebook របស់លោកក្នុងន័យដើមថាតើលោកហេងសួរបានសាងស្នាដៃធំធេងអ្វីដល់ជាតិខ្មែរបានជារដ្ឋធាបិបាលកាត់ដីព្រៃផ្ដាល់ឲ្យធ្វើជាកម្មសិទ្ធិចំណែកកាលពីថ្ងៃទី12ខែធ្នូនៅលើ Facebook របស់លោកនីណាមានការបង្ហោះសារក្នុងន័យដើមថាកាត់ដីឲ្យលោកហេងសួរប្រហាជាតិទុកសងរងចាក់ ចំនួន2000នឹងធ្វើការយោល័យឲ្យរដ្ឋមន្ត្រីក្រសួងកាងារព្រោះឃើញគាត់ប្រាប់ថាធ្វើការរហូតគ្មានថ្ងៃស្អាវឬឥតឡើយប៉ុន្តែមន្ត្រីក្រសួងកាងារនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបាននិយាយជាសាធារណៈថាឈ្មោះហេងស៊ូនោះមិនមែនជារដ្ឋមន្ត្រីក្រសួងកាងារឡើយហើយវាគ្រាន់តែជាបុគ្គលដែលមានឈ្មោះដូចគ្នានឹងរដ្ឋមន្ត្រីក្រសួងកាងារតែប៉ុណ្ណោះលោកនេះណា ត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី5ខែមករាឆ្នាំ2024បន្ទាប់ពីលោកហេងសួររដ្ឋមន្ត្រីក្រសួងកាងារបានបដិងរូបលោកទៅតុលាការពីបទបរិហាគេនៅញុះញង់នេះបាទតាមអ្នកណែនាំពាក្យក្រសួងកាងារលោកកតាអនដែលប្រាប់ VOA កាលពីកន្លងទៅលោកកតាអនបញ្ជាក់ថាលោកនេះណាស់បានផ្សាយពរមៀនមិនពិតមានចេតនាទុច្ចរិតក្នុងការញុះញង់និងធ្វើឲ្យសាធារណជនយល់ច្រឡំហើយវាប៉ះពាល់ដល់កិត្តិយសសក្ដិថ្លៃធ្នូរបស់លោកហេងសួរ លោកនីណាដែលធ្លាប់ជាប់ពន្ធនាគារម្ដងរួចមកហើយអាចត្រូវបានកាត់ទោសជាប់ពន្ធនាគាររហូតដល់3ឆ្នាំក្រោមបទច្បាប់ប្រកັນញុះញង់ឲ្យមានការរើសអើងបូករួមនឹងបទបរិហាកេរប្រសិនបើតឡាការរកឃើញកំហុសរបស់លោកទោះទាន់ជាប់ពន្ធនាគារនេះអាច twe ដល់ រយសារធ្លាប់មានការកាត់ទោសរូបលោកកាលពីពេលមុនក្រោយខុំខ្លួននៅពន្ធនាគារប្រៃសតរដ្ឋាភិបាលភ្នំពេញមួយរយៈលោកនីណាត្រូវបានបញ្ជូនទៅមណ្ឌលខុំខ្លួនត្រពាំង plong ក្នុងខេត្តត្បូងឃ្មុំជាប់ព្រំប្រទល់វៀតណាមដែលមានចម្ងាយជាង150គីឡូម៉ែត្រពីរដ្ឋាភិបាលភ្នំពេញទៅខេត្តបាក់ការ៉ាអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃกระทรวงមហាផ្ទៃលោកនុតសាវណ្ណាប្រាប់វាអេថាការបញ្ជូនខ្លួនលោកនីណាដោយសារភៀបចងៀតណៃតក្នុងពន្ធនាគារប្រៃសត ប៉ុន្តែភរិយារបស់លោកនីណាក់គឺអ្នកស្រីសុកស្រីណែតអាយុ42ឆ្នាំប្រាប់ថាមានការរឹតបន្តឹងនៅមណ្ឌលឃុំឃាំងនោះឲ្យសុខភាពស្วามីរបស់អ្នកស្រីមិនល្អឡើយមានតែសំណូមពោលថាឲ្យសមាគមតិកហ្នឹងគាត់បានបញ្ជូនគាត់មកបរិសនវិញអញ្ចឹងអូនក៏មកនេះវាចិត្តផ្ទះបងអាចទៅជិះម៉ូតូឲ្យទៅបានអញ្ចឹងណាក្រុមអង្គការសត្វមនុស្សបានសង្កត់ធ្ងន់ថាបត់ចោលប្រកាសបរិហាគេ มันជាប់ពុនតនីគាឡើយក្រោមច្បាប់កម្ពុជាហើយប្រជាពលរដ្ឋគួរតែអាចចោទសួរអំពីការលើកឡើងផ្លូវការនានាដោយមិនបារម្ភអំពីការជាប់ពុនតនីគាអ្នកស្រីពីឡុកណាលីអ្នកយិកាទទួលបន្តុកកិច្ចការក្រៅតំបន់នៃអង្គការសិទ្ធិមនុស្សលីកាដូថ្លែងថាប្រជាពលរដ្ឋមិនគួរជាប់ពុនតនីគាដោយសារឫគុណសកម្មភាពរបស់រដ្ឋាភិបាលឬក៏លើកឡើងអំពីបញ្ហាសំខាន់នានាជាសាធារណៈឡើយ អ្នកស្រីបានຖາມថាការចាប់ខ្លួនលោកនេះນະដាក់ពន្ធនេគីយដោយសារការອະທິບາຍលើ Facebook ໃຫ້ບັນຈຸລູບលោកຕະຄົມຄວນໃນពន្ធនេគីຍឆງາຍປີກ루ຊາຄືທີ່ຈະບໍາປຽນປະព័ន្ធຈ្បាប់ຈັ່ງໄນລຸກຟີໂຣບອດຊັນນິຍຸກຮອງປະຈໍາລំບັນອາຊີໃນອົງການຄ្លມມືສັດມະນຸດ Human Rights Watch បញ្ຈັກຂຶ້ນໃນດາມທາການຖືຕົກບົກມະນୈງລຸກນີ້ນະບັງຫານຖາລູກហ៊ុនມະເນັດມັນອັດອ້ານໃນການລິກຸນທີ່ສາທາລະນະປີນໍນາເມຍລາຍມັນຖ້າການລິກຸນຖົມຫຼືໂຕດໃດ លោកបន្ថែមក្នុងន័យដើមថាលោកហ៊ុនម៉ាណែតទំនងមានការតាំងចិត្តក្នុងការបំផិតបំភ័យអ្នករាល់គ្នាចាប់ពីបកគលជាសកម្មជនទៅដល់ក្រុមអង្គការសង្គមស៊ីវិលនិងគណៈបកនយោបាយជំទាស់លោកបញ្ជាក់បន្ថែមក្នុងន័យដើមថាសាររបស់លោកហ៊ុនម៉ាណែតទៅកាន់ប្រជារដ្ឋសាមញ្ញគឺថានៅឲ្យស្ងៀមភារយារបស់លោកនេះណាស់អ្នកស្រីសុកស៊ីណែតប្រវីអូអេថាចំនួនគ្រួសារបានធ្លាក់ចុះជាងពាក់កណ្ដាលក្រោយការចាប់ខ្លួនលោកនេះណាស់ ដោយសារតែនគរបាលបានរៀបអូសទូរិស័ពរបស់លោកដែលគ្រួសារប្រាស្រះដើម្បីទទួលការបញ្ជាទិញផលិតផលជីនិងផលិតផលកសិកម្មផ្សេងទៀតអ្នកស្រីក៏បារម្ភអំពីការចំណាយប្រាក់ចរានក្នុងការទៅសួរសុខទុក្ខស្វាមីដែលត្រូវឃុំឃ្លួននៅឆ្ងាយពីផ្ទះបន្ថែមលើការចំណាយប្រាក់សម្រាប់ការសិក្សារបស់កូនស្រីនៅសាកលវិទ្យាល័យនៅចិត្តទៅយើងដឹងថាគាត់ឈ្មោះអីឈ្មោះអីយើងយកថ្នាំទៅឲ្យគាត់ទុនពេលចឹងអើអូន លោកនីណាធ្លាប់ជាប់ពន្ធនាគារចំនួន18ខែពីបទចេប្រមាថជាសាធារណៈនិងបတ်ញុយញងឲ្យប្រព្រឹត្តបទអក្រက်ជាអាចកាលពីចុងឆ្នាំ2020ពាក់ព័ន្ធនឹងការបង្ហោះសារលើបណ្ដាញទំនាក់ទំនងសង្គម Facebook ក្នុងលក្ខណៈកំ plaign រឿងទិញម៉ាស់ពាក់ឲ្យមន់អំឡុងពេលមានការឆ្លងរាលដាលជំងឺ COVID-19 កាលពីខែកញ្ញាឆ្នាំមុនលោកត្រូវបានជន់មិនស្គាល់អត្តសញ្ញាណមួយក្រុមធាក់ម៉ូតូផ្ដួលនិងបានវាយដំលើរាងកាយនិងក្បាលយ៉ាងដំណំ នៅពេលលោកនិងភារយាធ្វើដំណើរតាមដងផ្លូវនៅជិតវត្តព្រៃប្រាខ័នខណ្ឌច្បារអំពៅរាជធានីភ្នំពេញលោកនេះណះអះអាងថាការវាយប្រហារនេះពាក់ព័ន្ធនឹងការរីកលូតលាស់របស់លោកលើក្រសួងកសិកម្មដែលក្រសួងបានបដិសេធការវាយប្រហារលោកនេះណះស្រដៀងគ្នាទៅនឹងការវាយប្រហារសមមជននយោបាយគណៈបកប្រឆាំង6ករណីផ្សេងទៀតដែលកាត់ឡើងការ២ឆ្នាំមុនគឺនៅមុនការបោះឆ្នោតធនជាតិការ២ខែកកដា ការនោះអ្នកវាយប្រហារត្រូវបានចាប់ប្រកັນថាវាយអ្នកគមត្រគណៈប៉ភ្លើងទៀនជាមួយនឹងដំងដៃទៅកំពុងធ្វើដំណើរតាមម៉ូតូ គណៈបកភ្លើងទៀនជាគណៈបជំទាស់ដល់ចម្បងមួយដែលត្រូវបានហាមឃាត់មិនឲ្យចូលរួមការបោះឆ្នោតថ្នាក់ជាតិកាលពីឆ្នាំមុនហើយគណៈបកកាន់អំណាចរបស់លោកហ៊ុនសែនបានឈ្នះអាសនៈសភាស្ទើរតែទាំងអស់លោកហ៊ុនម៉ណែតកូនប្រុសរបស់លោកហ៊ុនសែនបានក្លាយជានាយករដ្ឋមន្ត្រីបន្ទាប់ពីការផ្ទេរអំណាចរបស់លោកហ៊ុនសែនឲ្យរដ្ឋធម្មពិបាលថ្មីត្រូវបានរៀបចំដោយមានមន្ត្រីថ្មីហើយភាកចរានជាសាយស្រឡាយសច្ញាតរបស់មន្ត្រីចាស់ខ្ពស់ចំនួនមុនអ្នកស្រីពីឡុកណាលី នាយកការតព្វតឹកកិច្ចការក្រៅដំបននៅក្នុងអង្គការលីកាដូនិយាយថាការចាប់ខ្លួនលោកនីណាក់បញ្ជាញាធារដ្ឋធម្មពិបាលថ្មីតំណងដោយគ្នានឹងរដ្ឋធម្មពិបាលចាស់ក្នុងការបាត់សមលែងនិស្សិតគុនអ្នកស្រីលើកឡើងថាយ៉ាងតិចកម្មជនคณะបច្ចន្ទបួនអ្នក ត្រូវបានឃាត់ខ្លួនក្នុងខែមករានៅមុនការបោះឆ្នោតប្រតិភិយាដែលនឹងធ្វើឡើងនៅថ្ងៃទី25ខែកុម្ភៈខាងមុខនេះច umnait សកម្មជនសិទ្ធមនុស្ស3នាក់ត្រូវបានចាប់ខ្លួនក្នុងប្រទេសថៃកាលពីថ្ងៃទី2ខែកុម្ភៈបន្ទាប់ពីកិច្ចពិការធ្វើตกបោកមនញផ្នែកនយោបាយក្នុងប្រទេសកម្ពុជាច umnait សាលាឧដ្ឋបាននំកោសាក្រមលឺអតីតៈអនុប្រធានគណៈបកភ្លើងទៀនលោកថច្សេថានិងច្រានចៅសម្នារបស់អតីតៈមេរញ្ញំគណៈបកចំទួ លោកកំសខាដែលស្នើឲ្យពីនិតលក្ខខណ្ឌខំខ្លួនក្នុងផ្ទះបន្ទាប់ពីលោកត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារចំនួន27ឆ្នាំពីបាត់កបាត់ជាតិកាលពីខែមីនាឆ្នាំមុនគ្រូឧត្តេនឹងជាអ្នកជំនាញអំពីប្រទេសកម្ពុជានៅសាកលវិទ្យាល័យជាតិអូស្ត្រាលីអ្នកស្រី Catherine Travoyon និយាយថាការចាប់ខ្លួនសកម្មជននានាកើតឡើងក្នុងពេលលោកហ៊ុនម៉ាណែតដែលកำណងអាចបាន6ខែមកនេះបានព្យាយាមបង្ហាញឲ្យឃើញពីភាពប្រកາດប្រជានិងកំឡាំង គណៈលោកកម្ពុជាស្ដារនៅដំណាក់តំណងជាមួយលោកខាងលិចអ្នកស្រីបញ្ជាក់ក្នុងនៃដាមថាពួកគេក៏បានចំណាយឆ្លារលើកិច្ចការប្រឹងប្រែងបញ្ចោបញ្ជូលឲ្យផ្លាស់ប្ដូរនៅវោហាសាសនិងធ្វើឲ្យប្រសាឡើងនៅរូបភាពរបស់ពួកគេប៉ុន្តែខ្ញុំមើលមិនឃើញមានការផ្លាស់ប្ដូរធំដុំណាមួយឡើយពិសេសនិយាយអំពីការដោះស្រាយឬការរិះគន់ក្នុងស្រុកអ្នកស្រីបញ្ជាក់បន្ថែមក្នុងនៃដាមថាអ្នកក្រាន់តើឃើញលំអានដដាលដដាល លោក Pierre Bourson នាយករងប្រចាំតំបន់អាស៊ីនៃអង្គការឆ្លងមឺសិទ្ធមនុស្សនិយាយថាការប៉ុនប៉ងរបស់លោកហ៊ុនម៉ាណែតដើម្បីតតួតបានប្រជាប្រិយភាពពីពិភពលោកបង្ហាញពីភាពផ្ទុយគ្នាទាំងស្រុងទៅនឹងការចាប់ខ្លួនមនុស្សនៅក្នុងប្រទេសលោកថ្លែងក្នុងន័យដຳថាមិនថាគាត់កំពុងបន្តគេដំណើរនៃភាពរដ្ឋបិទពីយុគពកឬក៏ធ្វើដូចខ្លួនឯងទេ វាមិនសំខាន់ទេអ្វីដែលសំខាន់នោះគឺសេរីភាពនយោបាយនិងស៊ីវិលស្ទើរតែទាំងស្រុងត្រូវបានរដ្ឋបិតឲ្យអ្នកដែលហ៊ានប្រឆាំងនិងលោកហ៊ុនម៉ាណែតត្រូវបានកំទេចដោយសារការកាត់ទោសយ៉ាងធ្ងន់ធ្ងរ ប្រើជារបស់លោកនីណាក់បញ្ជាថាស្វាមីនឹងមិនសមទៅឲ្យចូលចូលជាមួយគណៈបកប្រជាជនកម្ពុជាដើម្បីតតួបានការលើកឡើងទោសដោយសកម្មជនផ្សេងទៀតនៅលើ Facebook របស់លោកនីណាក់អ្នកស្រីសុកស្រីណែតបានបញ្ខុសសារចំនួនស្វាមីក្នុងន័យដាមថាសូមប្រកាសថាខ្ញុំបាទមិនធ្វើការសមទៅដើម្បីជាធនោនឹងការមានសេរីភាពឡើយខ្ញុំបាទនៅតែបន្តធ្វើការតស៊ូមតិនិងសុខចិត្តជាប់ឃុំរហូតដល់រួចទោសជាស្ថានភាព ដោយការពិរិទ្ធនីភ្នំពេញខ្ញុំសុននារិន VOA